បាទ បាទតសេវាចេញពីលីហួរបាទរ៉ាមកដល់ក្រោយបាទកុកនេះគឺដូរកុកឲ្យរ៉ា9ម៉ែត្រពេញវិញណែពីឆ្វេងចូលបាត់ចូលបាត់បារ៉ាបារ៉ាថែមឲ្យលីហួរ2ម៉ែត្របាទ9ម៉ែត្រទល់នឹង12ម៉ែត្របាទទស្សនាបន្តបាទលើកចេញពីរ៉ាសេវាទាត់មកហើយលីហួរលើកខ្ពស់ខ្ពស់បារ៉ាកាប់មកស្រួចៗទប់បានពីលីហួរចូលបាននេះរ៉ាមកខ្ពស់ខ្ពស់ លីហួរកាប់ទៅទឹកស្រួចមែនទែនបាទលីហួរកាប់មួយទៀតហើយលេង9ម៉ែត្រណាបាទចេញក្រៅឥឡូវខាងអាយ៉ាចូលចូលប្រិមិត្តជាស្រ័យចូល បាទ បាទសេវាតតចេញពីលីហួរ2ទៅ4បារ៉ាទីយោយអត់ស្រើគ្នាបាទបាទតសេវាចេញពីរ៉ាអឺចង់អត់ស្រើគ្នារុញខ្សែត្រង់លើកមកពីរ៉ាលីហួរកាប់ហើយអត់ឆ្លងទេបាទឥឡូវឡើង3ហើយណាខាងនោះ អូ2 2ទៅនឹង4 5ទៅនឹង2ទាត់ចេញពីលីហួរបារ៉ាលើកមកខ្សែត្រង់ខ្ពស់ខ្ពស់លីហួរក៏លើកខ្ពស់ដូចគ្នាបារ៉ារុញមកលីហួរលើកអីបាទរុញពីរ៉ាអឺលីហួរទប់សិនរ៉ាកាប់ហើយណែមកគ្របនេះបាទលីហួរបាទបានត្រឹមឈើមើលណាយកមិនទាន់ទេបាទច្បាស់មែនតើណារ៉ានោះលេង9ម៉ែត្របាទលេខខ្លីៗអញអត់ឆ្លងទេ លើបន្តបាត់ចេញពីលីហួរ5ទៅនឹង2មកលើក្រោយក្រោយលីហួរអាយយរ៉ាបាទបំផ្លាញបាល់ហើយ6 6ទៅនឹង2បាទ7ទៅនឹង2រុញមួយមកវិញលីហួរលើករ៉ាកាប់ខ្សែត្រង់បាទលីហួរយកមិនបានទេបាទលើក៏ត្រៀមត្រៀមអាសេវាលើកចេញពីលីហួរ8ទៅនឹង3បាទលើកមកខ្ពស់លីហួរបារ៉ាលេងខ្លីៗទប់បានពីឆ្វេងទប់មិនជាប់ទេបាទលីហួរស្រែកអើយហើយបាទទស្សនាបន្តបាទលើកចេញពីលីហួរ បាទ បាទលើកចេញពីលីហួរទៅហើយយកមកវិញពីរ៉ាលីហួរកាប់រ៉ាទប់មកវិញលីហួរបាទល្អមែនទេបាទគេច្បាស់មែនទេមកគ្រាប់នេះបារ៉ាបានត្រឹមឈើមើល ឥឡូវក៏បន្ទុកឡើងណាឡើង10ហើយ10ទៅនឹង3បារ៉ាលើកខ្លីៗតិចអូឆ្លងអូមួយទៀតអូលីហួបាទពីរគ្រាប់នេះគឺស្អិតស្អិតមុខស្អាតណាស់បារ៉ាបានត្រឹមឈើមើលណាឥឡូវបាទឡើងបន្ទុកបាទ11បាទទៅហើយតស្វាយបាត់ចេញពីរ៉ា លីហួរស្អាតមែនតិចក្របនេះល្អមែនទេបារ៉ាយកមិនបានទេបាទក្របពីលីហួរអំបញ្ញមិញបាទឃើញថាច្បាស់ណាស់លើកពីចម្ងាយបាទអឹបមុខស្អាតមែនទែនបាទពីលីហួរលើកខ្ពស់ខ្ពស់បាទពីលីហួរបារ៉ាខ្សែត្រង់លីហួររុញមកក្របនេះបាទស្អាតមែនទែនទៅតែម្ដងណាបាទប៊ីពិតតលេលីហួរបារ៉ាលីហួររុញបារ៉ាលើកខ្ពស់ខ្ពស់លីហួរកាប់ច្បាស់មែនទែនអូអញអឺអស់ស្កេះមកយើហើយបាទដួលនៅហើយលើលីហួរខ្វេមកគ្រាប់នេះបាស៊ីបាត់ទៅហើយលើកចេញពីរ៉ាបាទលីហួរបារ៉ាកាប់ខ្សែត្រង់លីហួរលើកទៅមួយមួយសិនបារ៉ារុញលីហួររុញខ្សែត្រង់ចូលបាទល្អមែនទែនបាទពីលីហួរ បាទទស្សនាបន្តបាទតសេវាចេញពីលីហួរបារ៉ាកាប់លីហួរកាប់ដូចគ្នាបារ៉ារុញពីលីហួរទប់បានអឺបារ៉ាលែងរត់ហើយអូសេវាបន្ត4ទង12ចេញទៅខាងក្រៅ បាទ ឥឡូវបន្តបាទចេញពីលីហួរបារ៉ាមកវិញលីហួរទុកបានពីរ៉ាអត់ឆ្លងទេបាទនេះឥឡូវឡើងបាទ13បាទ13ទៅនឹងអូសុំចុះចាញ់អញបាទខាងរ៉ានោះក៏សុំចុះចាញ់លីហួរអីបន្ទុកដាច់ពេកណាបន្ទុកដាច់ពេកអឺបន្ទុក13ទៅនឹង4គ្រាប់ប៉ុន្តែរ៉ានោះគាត់សុំចុះចាញ់គាត់ឲ្យឈ្នះតែម្ដងបាទចេញវាដូច្នេះឲ្យចេញជំនះបានទៅខាងលីហួរ